ទាញទូរស័ព្ទទាំងអស់គ្នាចេញមកបើកអ៊ីនធឺណិតម្នាក់មួយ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 បាទដោនឡូតកម្មវិធីមួយដែលជួយបងប្អូនក្នុងកម្មវិធីដែលយើងមិចសោននៅលើឆាកមិចសោនទៅខាងមុខយើងឲ្យឈ្មោះថាឈ្មោះអីមើលដែរហ្នឹងសិនយើងកម្មវិធីមួយយើងឲ្យឈ្មោះថា OTA ហើយបើយើងចង់ទិញ license ហ្មងអត់ថ្លៃទេដូចជា2ដុល្លារឬ3ដុល្លារទេប៉ុន្តែជួយការងារច្រើននេះនេះអញ្ចឹងចំនួនមុនអ្នកដែលប្រើ in analog គឺត្រូវការពួកនឹងចាំបាច់តោះណាបាទនេះខ្ញុំទិញ license នេះបាទអញ្ចឹង license បងប្អូនអាចទិញទិញថោកទេ license ដូចជាប្រហែលនេះដូចជាដល់10រៀលទេទិញ license ទៅវាបាន full តែបើអត់ license គួរប្រើបានអត់អត់ license ក៏ប្រើបានដែរអត់ license ក៏អាចប្រើបានដែរប៉ុន្តែគ្រាន់ថាវា full ទេវាបាន full តែយើងប្រើបានតោះមើលអ្នកនរគ្នាបាទបាទនេះវាមានគេ40 60 120អញ្ចឹងខ្ញុំយកអា60វាច្រើនទេច្រើនបកគូលទេច្រើនគេហៅថា candle ច្រើនអត់ candle វាច្រើនទេចឹងអញ្ចឹងខ្ញុំយកវាត្រឹម40ចុះខ្ញុំអូខេមកអូខេតោះ testing អញ្ចឹងកងកន្លែងណាឬកន្លែងណាវានឹងបងបង្ហាញអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការលើវាចុះខ្ញុំបដូរវាមកខ្ញុំយកមើលមានច្រើនស្អីខ្លះហ៎ច្រើនពេកទៅអមួយទៀតខ្ញុំចង់ប្រាប់បងប្អូនទៀតកាលណាយើងកាត់កងកាត់អីសូមកុំព្យាយាមយកម៉ៃនេះទៅញូលដល់បាសហេតុអីកាលណាយើងយល់យកវាញួលទៅដល់បាសរឿងដាច់ដាតជារឿងធម្មតាទេដាច់ដោទៅក៏តែរឿងមួយយ៉ាងទៀតគឺរឿងមួយយ៉ាងទៀតកាលយើងយកម៉ៃយើងនេះទៅញុកទៅដល់អានឹងហ្មងដើម្បីបង្ហាញថាយើងអស់ចាណាធ្វើឲ្យសម្លេងហ្នឹងអត់កង់ទេអ្នកខ្លះថាអូកុំចង់លោមួយខ្ញុំបាត់ឲ្យកង់មកអឺហ្មងបាត់ចោលហ្មងបាទធម្មតាម៉ៃដើម្បីយកទៅសេរីលើមូនីទ័រតាមបានទាំងអស់គ្នាបាទកន្លែងនេះសំខាន់ណាធម្មតាកាលណាយកម៉ៃទៅធ្វើលើមូនីទ័រសូមកុំយកម៉ៃយើងទៅញូលដល់អូបឡឺហើយបង្ហាញថាខ្ញុំពូកែណាខ្ញុំធ្វើឲ្យកង់បានឯមែនទេអានឹងពីណាក៏ចេះដែរគំតែអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនគឺយើងអាចយកមកធ្វើបានដោយយើងដាក់ចម្ងាយយើងនេះអាចត្រឹម1ម៉ែត្រឬក៏1ម៉ែត្រជាងពីព្រោះអ្នកជំនាញគេមិនដែលមកយកម្ដងងងម៉ៃញូលក្នុងនឹងទេត្រូវទេហេតុអីបានយើងតែធ្វើអញ្ចឹងប្រកាសណាយើងធ្វើអញ្ចឹងយើងធ្វើឲ្យសោនយើងអត់ត្រូវការខាត់ច្រើននេះអត់ត្រូវការប្រើ EQ ច្រើននេះអត់ត្រូវការប្រើ GEQ ច្រើននេះតើណាអញ្ចឹងហើយបានអ្នកជាងលើឆាកក៏មានអារម្មណ៍ថាជាងទៅស្រឡះជាងទៅធូរប៉ុន្តែបើយើងព្យាយាមកាត់អាណាកុងកាត់អាណាកុងកាត់អាណាកុងកាត់កាត់ចុះកាត់ឡើងវាលែងពេលលែងលឿយវាអស់កម្លាំងហើយតើណាហ្នឹងអត់បាទអញ្ចឹងកុំព្យាយាមបាទអ្នកមើលឡាយមើលហើយយកទៅរៀនផងបាទបើមើលហើយចាំរិះគន់មិនបាច់មើលទេបាទអញ្ចឹងកាលណា set up monitor សូមកុំព្យាយាមមកឈរមុខធុងហើយដាក់ម៉ៃញូលហ្មងកាត់ឲ្យអស់ហ្មងបើកង់មានន័យអីអត់ចេញមកហប់ចេះចេញមកអត់ស្រឡះចេះបរទេសគេធ្វើការ monitor គេសឹងតែលេង flat ទេបងគេដាក់មីលី EQ ច្រើនទេមែនទេហើយ monitor គេកម្រប្រើ GEQ ណាគេប្រើអីគេ PEQ ពីពូហេតុអីពូគេអត់ចង់ឲ្យយើងលេងច្រើនពេកលេងច្រើនវាអស់ហើយបាទអញ្ចឹងយើងលេងតែគីឡូណាដែលរំខានតងកន្លែងហ្នឹងឯងតោះកម្មវិធីនេះមកវត្តអាចដោនឡូតបានគឺយើងឲ្យឈ្មោះថា OTA បាទហើយបងប្អូនណាដែលមាន visa card អាចទិញបានបាទអាចទិញទៅយើងប្រើសម្រាប់ខ្លួនយើងទេបាទទី1វាវោះឲ្យយើងដឹងពីប្រេកង់មួយណាឡើងខ្ពស់ប្រេកង់ណារំខានយើងអាចមើលដឹងទី2យើងអាចចាប់ pick បាន set pick mode មកយើងចង់យក auto ក៏បានយើងចង់យក hold ក៏បានបាទនេះជួយច្រើនបាទហើយតកតងទៅនឹង brief យើងនិយាយមកពុបយើងចង់ចុចថាណាគេកំពុងលោតខ្ពស់ក៏មានដែរក៏តែពេលយើងអត់ទិញយើងមើលបានណាកន្លែងកឡូវាលោតបានតែអត់គាត់ full ទេតែយើងអាចប្រើបានតោះណាបាទហើយបងប្អូនណាដែលអាចទិញបានគួរតែទិញអាកម្មវិធីតូចតូចហ្នឹងទៅដាក់ទូរស័ព្ទទៅវាជួយអញ្ចឹងពេលយើង set up នៅលើឆាកពេលខ្លះយើងខ្ជិលកាន់ iPad អីទៅសេរីលើឆាកយើងគ្រាន់ឡើងមកលើឆាកទៅយើងក៏វត្តម៉ៃអីហ្នឹងទៅយើងអាចប្រាប់អូខេកាត់គីឡូទី500កាត់គីឡូទី 1K កាត់គីឡូទី 2K ស្រួលទេវាជួយដែរអញ្ចឹងបងប្អូនអាចដោនឡូតបានបាទ OTA រូបវាមានរូបវាអញ្ចឹងនេះរូបមិនតូចពេក
តែវាយមកវាយមកឃើញហើយហ្វ្រីឯងហ្វ្រីដោនឡូតទេអូខេតោះអាហ្នឹង monitor លើឆាកហាមដាច់ខាតកុំយកម៉ៃទៅញុលជាមួយនឹងធុងមួយទៀតកត់ចំណាំ monitor នៅលើឆាកកត់តែកត់ខ្ញុំជឿថាអត់មើលហ្មង monitor នៅលើឆាកនៅពេលដែលសឹកអឺ set sound នៅលើឆាក monitor ត្រូវតែបើកឲ្យខ្លាំងហេតុអីកាលណាយើងបើកខ្លាំងងាយនឹងរកសម្លេងដែលរំខានហើយយើងបើកខ្លាំងមានតែយើងធ្វើស្អាតហើយពេលយើងលេងយើងតម្លាក់មកវិញអូខេអត់អូខេប៉ុន្តែបើយើងបើក monitor យើងសម្លេងតិចយើងធ្វើវាទៅល្អហើយតែចាយដនអីត្រូវការ monitor លើឆាកលឿនតិចបើកខ្លាំងមកកងពេញឆាកតន់ទេបងតន់ឡើយហ្នឹងឯងបាទអញ្ចឹងនេះជាចំណុចមួយដែលយើងត្រូវពិចារណាយើងអត់អាចបើក monitor តិចតិចឲ្យមកសរ៉េខ្សឹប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 ស្រាប់ចាយដនយើងចង់បានឮស្រាប់ឮមកកងបានបាទអានឹងចំណុច1បាទទៀតដល់មកសុំអ្នកភ្លេងសុំកុំអាងគួយអស់អង្គមហើយគួយក៏គួយចាំតិចអូខេតោះមួយទៀតអឺតាមជាមួយគ្នាមួយទៀត monitor នៅលើឆាកដាច់ខាតត្រូវតែប្រើអី monitor យើងប្រើ2អីគេអុកយើងប្រើប៉ុន្មានអុកយើងប្រើ2ទី1អីគេទី1យើងប្រើយើងប្រើអីគេយើងប្រើអីគេទី1ប្រើអីគេប្រើប្រេទី2ប្រើអីគេប្រើផុសចំណាំ monitor គឺយើងប្រើ2ហ្នឹង monitor 1ប្រើប្រេ monitor 1ប្រើផុសតើប្រេប្រើពេលណាផុសប្រើពេលណាអញ្ចឹង monitor លើឆាកយើងគួរប្រើអីគេយើងប្រើប្រេប្រើផុសទាំងអស់គ្នា monitor លើឆាកដាច់ខាតត្រូវតែប្រើជាប្រេអីប្រើប្រេពីព្រោះយើងប្រើ monitor លើឆាកប្រើប្រេមានន័យថាប្រេ monitor ហើយនឹង sound ទៅខាងមុខតាក់ទងនេះអត់អត់ទេបងប្អូនបិទអាមុខចោលក៏អូខេតែ sound លើឆាកយើងលឺធម្មតាអញ្ចឹងកាលណាលឺធម្មតាអញ្ចឹងបើយើងចង់ឲ្យមួយណាលឺយើងរុញមកលឺអា monitor ទេអាមុខប៉ះពាល់អត់អត់ម៉ៃខ្ញុំច្រៀងខ្ញុំសែនមក monitor ប៉ណ្ណឹងគឺប៉ណ្ណឹងហ្មងអាមុខខ្ញុំបើកប៉ុណ្ណាគឺប៉ុណ្ណឹងអត់ចាក់ប៉ពាក់ព័ន្ធគ្នាឯងសេងតែមុនទៅនៅដែរហោះពេលតាលិចឯងបងខ្ញុំចង់បានឲ្យរនាតខ្ញុំលឺនៅលើ monitor បន្តិចបានអត់ហើយអ្នកកាន់ mixer ខ្ញុំអាចបន្ថែមឲ្យបងបានគាត់ថែមពឹបកងឯងគាត់ថាថែមពឹបកងយកហ្មងហេតុអីដោយសារតែ monitor របស់គាត់នឹង sound ទៅខាងមុខគាត់អត់បានប្រើប្រេគាត់ប្រើអីគេគាត់ប្រើ post តែពេលគាត់ប្រើ post គាត់តែគាត់រុញ master អា sound នឹងទៅអាមុខក៏ឮអាខាង monitor ក៏វាឮមួយទៀតបងខ្ញុំចង់បាន sound ខ្ញុំឲ្យឮនៅលើ monitor បន្តិចឲ្យឮខ្លាំងបន្តិចអ្នកកាន់ sound យើងអត់ដឹងចង់ឮឯងរុញ master time master channel volume រុញ time អាមុខក៏ឮអាលើឆាកក៏ឮចឹងតន់ឯងអញ្ចឹង monitor ត្រូវសិតវាទៅជា pre បាទចុះផុសបើអាហ្នឹងទៅជាអញ្ចឹងចុះផុសប្រើដើម្បីអីអញ្ចឹងផុសយើងប្រើលើអីគេ backing បាទអាកន្លែងហ្នឹងឲ្យបងប្អូនអ្នកកន្លែងហ្នឹងខ្ញុំចង់ប្រាប់ថាចេះកងលើឆាកគិតតែ what can I do for you រហូតអាកងលើឆាកប្រមោះឡាយដំណោះស្រាយកងលើឆាកហ្នឹងសិតតែអង្គុយកវីក្បាលកងលើឆាកករណីវាមានអញ្ចឹងមានន័យថាបាទ monitor លើឆាកយើងប្រើជាផុសឱកាសនៃការកងគឺងាយបំផុតបាទអញ្ចឹង monitor លើឆាកគឺយើងប្រើមានផុសហើយនឹងមានប្រេអញ្ចឹងប្រេនេះយើងប្រើសម្រាប់ឧបករណ៍ទាំងអស់ទាំងជ្រៀងទាំងឧបករណ៍នៅលើឆាកប៉ុន្តែផុសយើងប្រើសម្រាប់អីគេផុសគឺយើងប្រាប់ទៅលើអីគេ backing track អញ្ចឹង backing track នេះហេតុអីបានយើងប្រើផុសកាលណាយើងប្រើផុសមានន័យថាកាលណាយើងតម្លាក់ master របស់យើងមកអាមុខក៏វាថយអា monitor ក៏វាថយតែផុសចាប់ដើមធ្វើនឹងមួយមកអញ្ចឹងវាក់យល់ចាក់នេះមួយមកអូនហេអូនចូលសិតអុកឲ្យទៅជាប្រេផុសមកតោះឥឡូវគាត់កំពុងធ្វើការនឹងបងប្អូនយល់អត់ទាំងអស់គ្នាយល់អត់បាទកំតាយល់ដឹងតែធ្វើមិនត្រូវឯងនៅលើ mixer analog គឺមានកុងតាក់គេប្រេផុសនៅលើ digital គឺមានកន្លែងយើងកំណត់ចូលយកប្រេផុសបា
គេឥឡូវនិយាយ mic ខ្ញុំសិនឥឡូវលើទាំង master លើទាំង monitor ឥឡូវតម្លាក់ volume មកតម្លាក់ volume មកមុខលេងលើអត់មុខលើអត់តម្លាក់ volume មើលបាទ mic និយាយ mic សិនសម្រាប់ backing track ហើយដែរយើងយកផុសបើថាណាបងប្អូនយកប្រេមានបញ្ហាគេហៅថានៅសល់សូអីគេនៅសល់សូកាលណាយើងយក monitor backing track ជាប្រេធ្វើឲ្យវាបង្កើតឡើងនៅសល់សូនៅសល់សូមានសល់ការបង្ហាញឧទាហរណ៍អ្នករួមស្ដាប់ដល់ឡាយហ្នឹងថាបងបងអាចបិទចប់ឲ្យបត់ហ្នឹងយើងចុចកុងតាក់ master បិទ volume មែនទេចុចបិទ volume តម្លាក់ volume ចុះមែនទេចុះឆ្វាច់អាខាងមុខឈប់លឺឲ្យត្រូវអត់ប៉ុន្តែស្ដាប់តានៅលើឆាននៅលឺណាអ្នករួមលើឆានមិនមែនស្ដាប់តាមមុខណាតែលើឆាននៅដដែលអញ្ចឹងអាកន្លែងហ្នឹងយើងមិនជារឿងលេងសើចទេធ្វើបាត់ពេលខ្លះខ្ញុំនិយាយឲ្យពួកយើងសើចដើម្បីកុំឲ្យពួកយើងធុញប៉ុន្តែជាការមួយដែលយើងត្រូវដឹង backing track ការចាក់របស់យើងហ្នឹងគឺកុំយកប្រេគឺយើងត្រូវយកអីគេយកផុសពេលយើងតម្លាក់ volume មកអាមុខក៏ធ្លាក់អាលើឆាកក៏ធ្លាក់ប៉ុន្តែបើយើងយកប្រេតម្លាក់ volume មកអាខាងមុខបាត់ប៉ុន្តែអាលើឆាកនៅលើដដែលអញ្ចឹងវាជាបញ្ហាអូខេអញ្ចឹង monitor មានប៉ុណ្ណឹងហើយអត់យើងនិយាយទៅច្រើននឹងទៀតតែឥឡូវខ្ញុំចាប់តាមដើមនិយាយពីឧបករណ៍ហ្នឹងតើកុំឲ្យយើងយូរតោះយើងតមេរៀនទៀតយើងកុំឲ្យយើងស៊ីម៉ោងពេកម៉ោង5ហើយអូខេតាក់តងទៅលើ monitor បាទអញ្ចឹង monitor យើងអាចប្រើអីគេបាន compressor មែនយើងប្រើ compressor បានអត់បានតោះអញ្ចឹងអានេះខ្ញុំបញ្ជាក់អែបទៀតសូមកុំ get ទៅលើ monitor បាទហើយមួយទៀត monitor នៅលើឆាកmonitor សម្រាប់ vocal ត្រូវតែ clean monitor សម្រាប់ score អត់អាច low cut បានទេបើបងប្អូន low cut ទៅពីដាជំឬប៉ែអត់មានកំអត់មានកម្លាំងទេតោះនេះអានឹងកត់ទៅខ្ញុំនិយាយកត់ទៅព្រោះខ្ញុំបរិຫານច្រើនពេកទៅវាស៊ីម៉ោងច្រើនបាទខ្ញុំទុកអញ្ចឹងទៅថ្ងៃក្រោយយើងរៀនមួយគ្នាទៀតអូខេតោះអញ្ចឹងតាក់ទងទៅនឹងការ sound line អ្វីឲ្យយើងបាននិយាយមួយគ្នាយើងក៏យើងដឹងច្រើនដែរតែសំខាន់នៅបងប្អូននៅអនុវត្តខ្លួនឯងខ្លះបាទឧបករណ៍ទាំងអស់ដែលយើងប្រើរឿងទី1ដែលសំខាន់កុំឲ្យ sound យើងមានប៉ារ៉ាស៊ីតកុំឲ្យ sound យើងមានការឆ្លងយើងត្រូវគិតអំពីបញ្ហាលើ cable មកគួរប្រើល្អទៅសូមកុំប្រើអាណាដែលនាំឲ្យបញ្ហាបាទជាទម្លាប់បើសិនជាបងប្អូននៅតែប្រើអញ្ចឹងជាប់ហើយលើខ្ចោលលេងមកលើប្រូកប្រាក់ទេបងប្អូនអត់ប្រមកែប្រែទេអានឹងជារឿងរបស់បងប្អូនប៉ុន្តែបើអាចកែប្រែទេសូមធ្វើឲ្យវាល្អទៅទិញខ្សែណាល្អល្មមទៅបាទតោះតាក់តងទៅនឹងការ live sound មានជារឿងមួយងាយទេ live sound មានរឿងច្រើនដែលយើងត្រូវដឹងត្រូវដឹងទី1ធ្វើម៉េចឲ្យ sound ចេញមកអ្នកស្ដាប់គេទទួលយកបានធ្វើម៉េចឲ្យអ្នកលេងទទួលយកបានធ្វើម៉េចឲ្យអ្នកច្រៀងគាត់សប្បាយចិត្តក្នុងការច្រៀងភ្លេងរបស់យើងបើភ្លេងយើងអ្នកលេងគាត់លេងមិនពូកែវាមិនមានទេតែបើភ្លេងយើងគាត់ច្រៀងទៅវាពិបាកអាហ្នឹងគាត់អត់ចង់ច្រៀងទេគាត់ឡើងទៅច្រៀងតែបាត់ពីរបាត់គាត់ពិបាកបាទអញ្ចឹងចាប់ផ្ដើមយើងនិយាយអំពីការ set up តោះទី1ពេលខ្ញុំ set អានេះហើយតាមអត់តន់ចំណុចទី1ដំបូងខ្ញុំ set អីគេមុន microphoneចំណុចទី2ខ្ញុំសិតមៃក្រូហ្វូនមកខាងមុខហើយខ្ញុំត្រូវសិតមៃក្រូហ្វូននៅណាទៀតនៅលើម៉ូនីmonitor អញ្ចឹង monitor ត្រូវយកតាមไมค์ទាំងអស់ព្រោះ monitor វាកាត់កង់កាត់អីអស់ហើយជាមួយไมค์មែនទេអញ្ចឹងឧបករណ៍ភ្លេងគ្រាន់តែយើងបញ្ជូនមកដើម្បីឲ្យគេអ្នកលេងគាត់អាចស្ដាប់ឮអញ្ចឹង monitor ត្រូវ follow តាមគេតាម vocal មែនខាងមុខត្រូវ follow តាមគេតាម vocal អត់ vocal តាម score អត់ vocal តាម guitar អត់ vocal តាម guitar សាំអត់ vocal តាមគេតាម keyboard ត្រូវតែ follow តាមអីគេ vocal ទាំងឡាយហ្នឹងឯងបាទអញ្ចឹងបងប្អូនសេរីនៅខាងមុខហើយមកលើឆាកសេរីលើឆាកមួយទៀតបាទអញ្ចឹងយើងកាត់ទៅអាណាកងអាណាអញ្ចឹងទៅបានយើងចាប់ដើមសេរីភ្លេងតាមក្រោយបាទ